Yes, bà tổ dương khi ông này sẵn nơi khăn ông tế Canada này bàn tại buôn sạp đà tì tì nâng bàn vươn trả lọc tới mê tập hùm Campuchia dương vinh bàn này bà tế mê đá bây đà bà tế khám ai dương bà tế khám ai dương to côn to trao bàm phí xâm đàn ប្រទេសខ្មែរយើងមានអ៊ឺអើអ៊ឺអាចេកលាក់ទឹកទៀតទេប្រទេសខ្មែរយើងមានតែតែស្គរស្គរតែតែស្គរស្គរស្គរណៅទៀតទេប្រទេសខ្មែរយើងប្រទេសខ្មែរយើងមានលុំលុំយកទៅលុយទៀតទេប្រទេសខ្មែរយើងប្រទេសខ្មែរយើងមានអ៊ឺអើអ៊ឺអាចេកលាក់ទឹកទៀតទេប្រទេសខ្មែរយើងមែនណាមែនណាប្រទេសមួយលំលំយកតលុយមែនណាប្រទេសមួយអ៊ឺអើអ៊ឺអើជិះលាក់ទឹកប្រទេសខ្មែរយើងមែនណាប្រទេសខ្មែរយើងប្រទេសខ្មែរយើងតកូនតចៅរំពីសម្ដានប្រទេសខ្មែរយើងប្រទេសខ្មែរយើងនៅមានអសរសាសនៅមានអសរសិលនៅមានអសរបាលីអសរសំស្ក្រិតប្រទេសខ្មែរយើងមែនប្រទេសមួយចិត្តអ៊ឺអើអ៊ឺអាចេកធ្លាក់ទឹកប្រទេសខ្មែរយើងមែនប្រទេសមួយដែលធ្វើការលំលំយកតលុយប្រទេសខ្មែរយើងមែនដើរអ៊ីអេអ៊ីអេទៀតទេប្រទេសខ្មែរយើងមែនជាពលរដ្ឋប្រជាជនមែនដកដង្ហើមចោលទៀតទេប្រទេសខ្មែររបស់យើងគឺជាប្រទេសរួមប្រទេសខ្មែររបស់យើងគឺជាប្រទេសសមូហភាពមិនមែនជាប្រទេសរបស់បុគ្គលណាមួយឬក៏ក្រុមគ្រួសារណាមួយប្រទេសខ្មែរយើងគឺជាប្រទេសរបស់ប្រទេសមហាជនគឺប្រទេសរបស់ប្រជាពលរដ្ឋប្រទេសខ្មែរយើងគឺសម្រាប់តកូនតចៅ7សម្ដានមិនមែនអ៊ឺអាអ៊ឺអាជេកធ្លាក់ទឹកទៀតទេមិនមែនហកតែហកស្ងោហកស្កហកស្កថ្នោតមិនមែនចឹងទៀតទេប្រទេសខ្មែរយើងនៅតែប្រទេសខ្មែរពួកចិនវាទិញដីនៅសាដីហ្នឹងមានទីផ្សារដាក់លក់ទៅវិញបានម្ល៉េះវាចេះតែទិញហ្នឹង